ថ្ងៃនេះយើងសិក្សាសមីការនៃចំនួនកំ plex មិនក៏ថាអញ្ចឹងពីព្រោះថាអញ្ញត្តិរបស់វាគឺសិទ្ធយើងក្នុងសមីការមួយដែលមានសិទ្ធជាអសជាអញ្ញត្តិអញ្ចឹងយើងរោសិទ្ធយើងមើលនេះរោសិទ្ធដែរតាសិទ្ធស្មើប្រមាណទៅដែលយើងចលោះចូលទៅគឺអង្គទី1នេះអង្គទី1ស្មើនឹង 2.e ចំណោតរបស់យើងគឺរោសិទ្ធតម្លៃសិទ្ធណាដែលជំនួសចូលទៅគឺនេះធ្វើឲ្យនេះធ្វើឲ្យអង្គនេះធ្វើឲ្យអង្គនេះធ្វើឲ្យអង្គទី1នេះធ្វើឲ្យអង្គទី1នេះស្មើនឹង 2.e ណានេះនេះជាបញ្ហាឥឡូវយើងរកវិធីម៉េចវិធីរកខ្ញុំគុណណាគុណនេះគុណនេះមកយើងប៉ុណ្ណាហើយយើងទៀងរោសិទ្ធពលិតនេះនេះຕົកដដែល2គុណសិទ្ធ2សិទ្ធ2គុណ3 e គុណសិទ្ធ e ពីប៉ុណ្ណាហើយសិទ្ធសិទ្ធទៀងសិទ្ធមកខាងនេះអស់សិទ្ធយកអរមានសិទ្ធទៀងមកនេះសិទ្ធនេះស៊ីសងនេះដល់សិទ្ធនេះ e នេះ6ຕົកដដែល3 e ទៀងសិទ្ធសិទ្ធដាក់កតាទៅគឺ6 e បានប៉ុណ្្នេះខ្ញុំមិនតន់ហ៊ានថាយ៉ាងម៉េចពីព្រោះខ្ញុំញែក A និង B អត់តន់ឃើញទេអត់តន់ឃើញ A B បានទេព្រោះអត់ដឹង A ស្មើបាន B ស្មើបានទេអត់តន់បញ្ចប់តែម្ដងទេគឺឥឡូវគុណកសំឆ្លាស់ទៀតដក1បូក E វាទៅជាដក1បូក E ដក1ដក E គុណកសំឆ្លាស់អានេះ A ការ៉េវាប្រហែល1 E ការ៉េដក1ទៅសារដក E ការ៉េអញ្ចឹងវា1បូក1 2ខាងក្រោម2បាត់ហើយខាងកោម2អានេះគុណ6ដក1 6គុណដក e បូកអញ្ចឹងខ្ញុំឃើញដក7 2ពេលនេះខ្ញុំញែកបានហើយខ្ញុំញែកបានគឺអីនេះ a នេះនេះ b ខ្ញុំញែកអញ្ចឹងចុងក្រោយខ្ញុំញែកឃើញវាជាចំនួនកំ plex ខ្ញុំដោះស្រាយឃើញហើយចំនួនកំ plex ចំនួនកំ plex នេះ a ស្មើប៉ុណ្ណេះបេស្មើប៉ុណ្ណេះបេស្មើប៉ុណ្ណោះអញ្ចឹងបើចង់ដឹងខុសត្រូវចំនួនតម្លៃនេះចូលទៅហើយគឺអង្គទី1ស្មើ 2.e គឺត្រឹមត្រូវនេះគឺជាការដោះស្រាយរោសិតរោសិតសំខាន់មួយទៀតរោសិតដែរនេះមិននេះជាប្រភពនេះជា degree ទី2ចង់ degree ទី2យើងចាត់ទុកសិតនេះជាអញ្ញត្តិចាត់ទុកវា degree ទី2រោ delta មកdelta គឺ10អញ្ចឹង delta អញ្ចឹងរោធម្មតាមកសិត -b បូកឬ delta គឺប៉ណ្ណឹងនេះគឺនេះ a នេះ b មួយទៀតអញ្ចឹងនេះគឺវិធីដោះស្រាយសមីការចំនួនកំ plex មិនក៏ថាសមីការចំនួនកំ plex ដោយសារសិតនេះជាអញ្ញត្តិអញ្ចឹងរោវិធីរោធម្មតា